បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃទី10ខែ11 2025ចប់បុណ្យអុំទូកចប់យើងមកតាមដានចការធម្មតាបងប្អូនចការធម្មតានេះចំការនេះនៅខាងជ្រៃឡើងបងប្អូនជ្រៃឡើងជាប់កវៀនមានដូចជាជិត300ដើមដែរឥឡូវវាយើងកែប្រែបានអាពពុះបញ្ហាស្លឹកលឿងហើយបងប្អូនបញ្ហាស្លឹកលឿងដោយសារវាខ្វះពពុះកាល់ស្យូមហើយនឹងពពុះមីក្រូធាតុផ្សេងៗហើយយើងក៏បានរិះរកមធ្យោបាយដើម្បីដាក់ពពុះកាល់ស្យូមពពុះមីក្រូធាតុចូលវិញគឺប្រើជាមួយពពុះជីធម្មជាតិសរីរាង្គជីអាមីណូប្រូតេអ៊ីនដើមនេះយើងប្រើកាន់ដូចជាមួយដើម4គីឡូបងប្អូនមួយដើម4គីឡូដើម4គីឡូហើយគីមីយើងលួចវាកន្លះគីឡូគីមីយើងដាក់20 15ហើយធម្មជាតិយើងប្រើជាមួយនឹងអាមីណូប្រូតេអ៊ីនហើយប្រើជាមួយនឹងពពុះអាសាផូហ្វាយ808ដើម្បីព្យាបាលជំងឺពពុះពោះទឹកពោះខ្យល់ក៏រលួយគល់នេះដើមដែលបានយើងប្រើរូបមន្តហ្វូហ្វីណាឬក៏អាគ្រីហ្វូ808ហ្នឹងឬក៏មហាសាផូហ្វាយ808ហ្នឹងប្រើបានញឹកញាប់ឥឡូវដើមវាភ្លឺអត់សូវមានផ្សិតអីទេភ្លឺមានកម្លាំងពេញហើយក្តៀងនេះយើងអត់ទាន់កាត់ទេបងប្អូនក្តៀងនេះមែនតែយើងតាមលោកគ្រូអានស៊ីដងយើងទុកនៅពេលដែលយើងប្រើប្រាស់វគ្គចុងក្រោយពេលដែលយើងប្រើរូបមន្តសំថាមពលទាំងពោះមេឃទាំងខាងក្រៅទាំងជីត្របាត់ហើយនៅពេលដែលយើងដល់វគ្គដែលយើងត្រូវធ្វើ stress វាទើបយើងជំរុះវាយើងជំរុះហើយចាប់ដើមយើងធ្វើ stress វាហើយអញ្ចឹងត្រួយក្តៀងចាស់នេះងាយស្រួលក្នុងការយើងប្រើប្រាស់ពពុះជីថ្នាំឬក៏ធាតុចូលផ្សេងៗវាងាយនឹងចាប់យកបានដោយសារតែវាមានស្លឹកបើសិនជាយើងកាត់ក្តៀងអស់យើងប្រើយើងពឹងទៅលើមេឃតែម្ដងវាអត់សូវប្រសិទ្ធភាពខ្លាំងដូចស្លឹកទេព្រោះស្លឹកវាមានតួនាទីបឺតយកចាប់យកសារធាតុចិញ្ចឹមអញ្ចឹងនៅពេលដែលយើងទុកក្តៀងតាមមេឃណានៅពេលដែលយើងប្រើប្រាស់ធាតុចូលផ្សេងៗវាងាយក្នុងការចាប់យកបានពេញលេញច្រើនជាងមេឃសុទ្ធហើយក៏ដូចជាយើងប្រើរូបមន្តខាងក្រោមដែរខាងក្រោមក៏យើងប្រើពពុះដូចគ្នាយើងប្រើវគ្គប្រកបប្លុកការគឺយើងប្រើរូបមន្តអិនទូចហើយជាមួយនឹងពេលការធំហើយយើងបូករួមជាមួយពពុះមីក្រូធាតុក្តីនិងម៉ាក្រូធាតុទៀតពិសេសពពុះកាល់ស្យូមម៉ាញ៉េស្យូមស័ង្កសីបូរ៉ុនហើយដោយសារតែយើងត្រូវប្រើពពុះម៉ាញ៉េស្យូមកាល់ស្យូមច្រើនដោយសារតែវគ្គនេះកាលណាយើងជារូបមន្តខាងកសិកម្មហ្មងគឺជាទូទៅគឺនៅពេលដែលយើងប្រើរូបមន្តពេលហើយនឹងការខ្ពស់គឺយើងមិននេះថាតំណាំវាងាយចាប់យកបានទេអញ្ចឹងយើងមិនអាចចោលទេនៅពពុះម៉ាញ៉េស្យូមស័ង្កសីឬក៏ពពុះបូរ៉ុនហើយកាល់ស្យូមនេះឯងអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូន3នាទីកន្លះបានហើយអរគុណច្រើន